Saron Digian បាទសួស្តីប្រិយមិត្តទាំងអស់ដែលនិយមតាមដាននៅ Saron Digian នេះខ្ញុំបាទថ្ងៃនេះផងដែរពី Saron Digian មានចំណេះដឹងមួយទៀតហើយយកមកចែកជូនអ្នកនរគ្នាបាទតេតងទៅលើចំណេះដឹងនោះផងដែរគឺជាការសំណំពររបស់ប្រិយមិត្តបាទដែលមាន channel YouTube ឈ្មោះថា Winda ហ្នឹង Winda ដែលគាត់មិនអាចធ្វើបានហើយគាត់ស្នើសុំខមមិននៅក្រោមវីដេអូរបស់ខ្ញុំឲ្យខ្ញុំជួយដោះស្រាយជូនគាត់បាទ ដោយការសំណពនោះគាត់សួរថាសួស្តីខ្ញុំចង់សួរថាតើបើយើងប្លុក Facebook គេចោលហើយតើយើងចង់ add គេវិញតើធ្វើយ៉ាងម៉េចបាទអូខេនេះវាជាបញ្ហារបស់គាត់ណាបាទអូខេវាអត់ពិបាកទេក្នុងការដែលយើងចង់ add គេវិញណាអូខេអញ្ចឹងថាតើគេធ្វើដោយរបៀបណាតើអ្នកនរគ្នាសូមចូលទៅតាមដានជាមួយនឹង Saron Digital អ្នកនរគ្នាសូមចូលមកកាន់ Facebook ខ្ញុំនឹងធ្វើបង្ហាញ បាទតេតងជាមួយនឹងការប្លុកគេហើយយើងចង់បាច់ប្លុកគេវិញហើយនឹងអេតគេវិញថាតើធ្វើដោយរបៀបណាឥឡូវខ្ញុំឧទាហរណ៍ណាខ្ញុំស្វែងយកនៅ account មួយបាទអូខេខ្ញុំយក account ខ្ញុំចោះនេះអូខេហ្នឹង account នឹងតែម្ដងបាទជា account របស់ខ្ញុំទេខ្ញុំមិនយក account អ្នកដទៃមកធ្វើទេបាទអូខេអញ្ចឹងរបៀបនៃការចូលទៅដំបូងយើងចូលទៅ block គេយើងចុចកន្លែង more នេះណា បាទហើយបន្តមកទៀតយើងចុចកន្លែង block នេះអូខេហើយយើងចុច block មកអូខេណាយើងចុច block មករួចហើយអានេះថានៅពេលដែលយើង block ហើយយើង search ម្ដងទៀតគឺវាអត់ឲ្យទេបាទឃើញទេវាឃើញឈ្មោះដែរប៉ុន្តែនៅពេលដែលយើងចុចទៅលើឈ្មោះនោះមកគឺវាអត់ឲ្យទេដោយសារតែមិញវាជាប់នៅកន្លែងហ្នឹងណានៅកន្លែងបាទនេះតែយើង search មុននឹងហើយអូខេឥឡូវយើង search ម្ដងទៀតមកបាទឃើញទេវាអត់ឲ្យទេអញ្ចឹងបាននេះថា account របស់ខ្ញុំមិញនេះគឺខ្ញុំបាន block រួចរាល់ហើយណាខ្ញុំបាន block រួចរាល់ហើយ អូខេខ្ញុំបានប្លុករួចរាល់ហើយអញ្ចឹងបន្ទាប់ពីយើង block friend របស់យើងមួយរយៈឬក៏យើង block កន្លងមកអញ្ចឹងតើយើងចង់បើកវិញហើយយើង add គេវិញតើធ្វើរបៀបណាអញ្ចឹងតោះអ្នកនរគ្នាសូមចូលទៅតាមដានជាមួយ Saron Digital បន្តទៀតអ្នកនរគ្នាសូមចុចកន្លែងសញ្ញាត្រេ 3 នេះណាបាទចុចខាងមកហើយអ្នកនរគ្នាអស់ចុះក្រោមហើយមករកពាក្យថា setting and privacy ហើយយើងចុចទៅលើពាក្យ setting យើងអស់ចុះក្រោមមកអ្នកនរគ្នាមកស្វែងរកពាក្យថា blocking ណា blocking នៅក្នុងហ្នឹងអូខេយើងចុចទៅលើវាមកបាទនេះគឺជា friend ដែលខ្ញុំបាន block មិញនេះគឺឈ្មោះរបស់ខ្ញុំហ្នឹងបាទអូខេហើយក្រៅពីហ្នឹងសិតតែលក្ខណៈចូលមករញ៉េរញ៉ៃច្រើនពេកខ្ញុំអត់ចូលចិត្តខ្ញុំ block ទុកមួយរយៈសិនណាអូខេអញ្ចឹងខ្ញុំសូមធ្វើការបើកនៅ Facebook របស់ខ្ញុំនេះវិញណាអញ្ចឹងនេះកន្លែងនេះអ្នកនរគ្នាមើលទៅកន្លែង unblock នេះ ណាហើយខ្ញុំគិតថាបងប្អូនមួយចំនួនគាត់ចេះអំពីវិធី block ហើយដោះ block ឡើងវិញហើយណាអូខេតែសម្រាប់ channel Winda មិញគឺគាត់អត់តន់ចេះអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញគាត់ជាពិសេសតែម្ដងណាពេលយើងចូលម្ដងហ្នឹងហើយយើងចុចទៅលើពាក្យថា unblock នេះបាទអូខេ unblock ឈ្មោះហ្នឹងបាទអញ្ចឹងយើងចុចទៅលើ unblock for queue នេះអូខេប៉ុណ្ណឹងវាត្រឡប់ទៅវិញហើយអញ្ចឹងថាតើ យើងដោះ block ហើយឬនៅណាយើង unblock ហើយឬនៅឥឡូវយើងទៅ search ឈ្មោះមិញហ្នឹងណាឈ្មោះ profession មិញហ្នឹងឥឡូវយើងចុចបាននេះអូខេនៅលើហ្នឹងតែម្ដងអូខេឃើញទេបាទអញ្ចឹងវា load មកវិញហើយបន្ទាប់ពី load មកជា timeline profile ធម្មតាវិញហើយអ្នកនរគ្នាសូមធ្វើការ add ម្ដងទៀតណាជាពិសេស channel Winda ហ្នឹងគឺសូមធ្វើតាមខ្ញុំទៅបាទ នេះគឺយើង add មកវិញមកបន្ទាប់មកទៀតនៅពេលដែលគេឃើញឬក៏នៅពេលដែលយើង add ចឹងហើយយើងចុចកន្លែងនេះមកយើង hi you can បាទ you can confirm me ចឹងទៅ confirm me បាទ confirm me again ចឹងទៅបាទ again បាទ ចឹងទៅ hi you can confirm me again អូខេយើងចុច send ឲ្យគេទៅណានេះវាជាការរួចស្រេចហើយ អញ្ចឹងអ្វីដែលយើងត្រង់ចាំឲ្យគេទៅជា friend យើងវិញហ្នឹងគឺនៅពេលដែលគេ confirm យើងនៅពេលដែលគេconfirmយើងគឺយើងនឹងខ្លាចជា friend របស់គេម្ដងទៀតហើយគេនឹងខ្លាចជា friend របស់យើងយើងក៏ខ្លាចជា friend របស់គេម្ដងទៀតហើយណាអូខេហ្នឹងហើយហើយតេតងជាមួយនឹងរបៀបនៃការ block គេហើយបើក block friend របស់យើងឲ្យមកវិញហើយយើង add ហ្នឹងគឺវារួចរាល់ហើយណាអ្នកហើយគឺមានតែប៉ុណ្្នឹងគឺអត់មានអីច្រើនទេ បាទហើយអ្នកនរគ្នាសូមជួយ share នៅវីដេអូនេះម្នាក់មួយផងចូលទៅកាន់ Facebook របស់អ្នកនរគ្នាឬក៏ចែកចាយទៅតាម Messenger ឲ្យមិត្តភ័ក្តិរបស់យើងបានដឹងអំពីរបៀបនៃការ block ហើយ block friend ហើយនិង unblock friend ឡើងវិញបាទ unblock friend ដើម្បីឲ្យគេមកជា สมาชิกរបស់យើងឬក៏ជា friend របស់យើងឡើងវិញនេះគឺមានតែប៉ុណ្្នឹងណាអូខេហើយជាចុងក្រោយអ្នកនរគ្នាសូមជួយ subscribe ទៅលើ channel Saron Digital នេះម្នាក់មួយផងដើម្បីទទួលបានលេខនេះ